បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្កើតវីដេអូមួយដើម្បីចែករំលែកបងប្អូនទាំងអស់គ្នាក្នុងការយករូបភាពដែលមានចលនាយកទៅប្រើប្រាស់នៅក្នុង PowerPoint វាជាលក្ខណៈ animation ហ្នឹងណាអញ្ចឹង website មួយហ្នឹងគឺល្អមែនទែនសម្រាប់បងប្អូនជាអ្នក design slide អញ្ចឹង website នោះគឺ www.animation.com oh sorry factory.com អូខេបងប្អូនវាយពាក្យនឹងទាំងអស់គ្នាមកបាទជួយខ្ញុំ copy website ហ្នឹងក្រែងបងប្អូនមើលអត់ច្បាស់ណាបងប្អូនចុច enter មកវានឹងឲ្យនេះខ្ញុំសរសេរ website នេះឲ្យបងប្អូនមើលបាទអញ្ចឹងបងប្អូនអាចមើលបានណាធំហើយបាទវាហៀងធំដែរបាទតឡើងធំជាងហ្នឹង www.animationfactory.com វានឹងបង្ហាញអញ្ចឹងបើសិនជាបងប្អូនចង់បានរូបអីគេខ្ញុំធោះថា money តាពី money ហើយ search ប៉ុន្តែកន្លែង all file នេះបងប្អូនដាក់ animation ណាហើយបងប្អូនចុច go នេះចេញរូប money មកឃើញទេហើយរូបទាំងអស់ហ្នឹងគឺមានចលនាណាឧទាហរណ៍ខ្ញុំយកមួយហ្នឹងទៅហើយរបៀបយកទៅប្រើប្រាស់យើងអត់ពិបាកទេបងប្អូនទាំងអស់គ្នាគាត់ថាបងប្អូនទាំងអស់គ្នា right click លើវាមកបាទសុំទោសបែកមកវាមិនសិនបាទ right click មក copy ណាហើយយកមក paste លើហ្នឹងមកយើង paste ធម្មតាមកបាទរូបភាពនឹងមកនៅពេលដែលយើងធ្វើបែបនេះអត់មានចលនាទេតែនៅពេលដែលបងប្អូនចុច slide show វានឹងមានចលនាអញ្ចឹងប្រាប់ចង់បញ្ជាក់ថាកុំព្យូទ័របើសិនជា Office 2020ឡើងវាមានចលនាទោះបីយើងអត់ slide show ក៏ដោយប៉ុន្តែបើសិនជាកុំព្យូទ័ររបស់យើងរៀងសេរីទៀបអីទេវាអត់មានចលនាលុះត្រាបងប្អូន slide show ទៀតបាទវាមានចលនាឃើញអញ្ចឹងបងប្អូន design slideជប់យករូបភាពពេចមកវាមិនសូវតាក់ទាញដូចយើងមានរូបភាពដែលយើងមានចលនាទេអញ្ចឹង complex www.animationfactory.com okay thank you